មេបសួរអងប្អូនមេបសួរឃើញនៅនេះអ៊ូខ្ញុំមិនអត់ឃើញចា Hello ជំរាបសួរចាសួស្ដីនំចិត្តទាំងអស់គ្នាចាមានអ្នកចូលមើលនៅនេះមិនអត់ឃើញចាតោះឥឡូវនេះបងប្អូនចាសម្រាប់អ្នកដែលគាត់ចង់បានហេងហេងណាចូលមើលទាំងអស់គ្នាបងប្អូនចាមើលមីមើលពេជ្រហើយអ្វីដែលសំខាន់គឺយើងចាំថ្ងៃនេះមកឲ្យបងប្អូនមើលស្អីស្អាតណាឡូឡូស្អីក៏លេងអូនមកកន្លែងបងឡូមកស្រឡាញ់មកបងបែបនេះតែចូលទៅណតាមមើលពេជ្រយកហេងហេងដល់ចិត្តមាសមួយជីប៉ុន្មានថ្ងៃនេះមាសមួយជី285គុតអូនមួយជី285គុតតោះស្អាតចាយចាអរគុណច្រើនដល់ចិត្តអរគុណអរគុណណាថ្ងៃនេះមកឲ្យមើលគ្រឿងពេជ្រតំចោថ្មីណាបងប្អូនណាចាគ្រឿងពេជ្រតំចោថ្មីថ្ងៃនេះមកឲ្យមើលគ្រឿងពេជ្រតំចោថ្មីណាយកហេងហេងចាសួស្តីបងស្រីស្អាតសួស្តីស្រីស្អាតដូចគ្នាចាយញ៉ាំ XS ហើយរីអត់អត់ទេអូន XS ញ៉ាំហើយអត់រីទេ XS ញ៉ាំហើយគឺធម្មតាទាំងអស់អត់មានឈឺពោះមានអីទេហើយមីងដាណាចាសួស្តីក្មួយចាយមានចិញ្ចៀនពេជ្រតម្លៃ200ជាងទេនេះអូននេះ100ជាងក៏មានដែរ170ជាងក៏មាន200ជាងក៏មានអូននិយាយទៅតំចូលស្តុកស្អាតស្អាតណាអូនណាចា100ជាង200 100ជាង200អូនសម្លាញ់មកមើលពេជ្រយកហេងហេងឬហេងអូនហើយណាមួយទៀតយើងទិញពេជ្រពាក់ទៅទិញឲ្យទូចស្ទូចយកធំចឹងថ្ងៃក្រោយគឺយើងនឹងបានពេជ្រធំធំទៅឯងអញ្ចឹងសំខាន់ឥឡូវហ្នឹងគឺយើងបានពាក់ពេជ្រសិនអញ្ចឹងមកចាជំរាបសួរលោកពូបាទចាតាមឃើញអរគុណលោកពូដែលបានគាំទ្រចាអញ្ចឹងសង្ឃឹមបងប្អូនអ្នកដែលគាត់ចង់បានគ្រឿងពេជ្រសុទ្ធសុទ្ធពេជ្រល្អល្អពេជ្រស៊ីនស៊ីនបងប្អូនកុំភ្លេចណាចាំហាងបញ្ចាយដល់អ្នកទាំងអស់គ្នាជំរាបសួរចាញ៉ាំបាយនៅញ៉ាំហើយហើយបងញ៉ាំហើយហើយខ្ញុំគ្មានវាសនាបានពាក់ពេជ្រដូចបងស្រីទេបងកុំនិយាយអញ្ចឹងបើសិនជាយើងនៅមានជីវិតយើងនៅមានក្តីសង្ឃឹមយើងត្រូវតែមានក្តីសង្ឃឹមអញ្ចឹងយើងអាចអ្នកខ្លះគាត់នៅក្មេងជាងខ្ញុំទៀតប៉ុន្តែគាត់និយាយអញ្ចឹងបាត់ហើយចាចាយមាន200ទៅ300អត់ចាយអូនេះនេះនេះសបោសบายណាបងប្អូនហើយ100 200 300គឺថាមានពេជ្រនៅហាងខ្ញុំណាចាហើយមិនភ័យខ្លាចអត់ស្អាតទេគឺមករើសមកស្រឡាញ់រើសមកស្រឡាញ់ចាអញ្ចឹងសម្រាប់200 300មកមើលដល់ហាងតួតួហើយបងប្អូនទិញក៏ស្រួលលក់ក៏ស្រួលដែរទិញក៏ស្រួលលក់ក៏ស្រួលណាបងប្អូនអរគ្នាអូនឯងចាំជួយឲ្យគេលើកអានេះអាស្អីអាដើមឈើនេះដើមឈើនេះខាត់ទៅនោះតិចទៅវារៀងបាំងស្លុបស្លុបទ្វារបងមើលពីនេះទៅបាំងស្លុបទ្វារហ្មងហើយបាំងរូបទៀតបងអើយចាំជួយឲ្យគេលើកអាដើមឈើនោះងាកទៅកន្លែងកដាលចំសយើងកដាលតិចទៅពួកដាក់នេះវាបាំងចំផ្លូវចូលចាតោះ200 300មានអូនសម្លាញ់200 300មានណាចាសុខសบายចាសុខសบายសុខសบายណប់ចិត្តសុខសบายចាអ្វីដែលសំខាន់សុខសบายខ្លាំង
មកជី285អូនថ្ងៃនេះមកជី285អ្វីដែលសំខាន់បងប្អូនអរគ្នាទិញក៏ស្រួលលក់វិញក៏ស្រួលនៅហាងយើងចំណុចពិសេសបងប្អូនបងបងដែលគាត់តែងតែសួរថាចេះបងហាងបងមាន7-300អីចូលបានអត់មាន7-300អីទិញពេចពាក់បានអត់អូនសម្លាញ់នេះបងចាំឲ្យមើលអូនមិនត្រឹមតែមានយកកបល កបល200ដុល្លារជាង100ខែឡើង200ជាងមកគូមានកបលពេជ្រចាអញ្ចឹងអូនពាក់ពេជ្រដើម្បីគេយកងៅហេងហេងដើម្បីយកងៅហេងអូននេះអានេះ200ជាងអូននេះចាមកគូ200ដុល្លារជាងអូនមកគូ200ជាងខាងនេះ400ជាងចាបូកទាំងតម្លៃឈ្មោះទាំងអស់ហ្មងចាអឹងបូកទាំងតម្លៃឈ្មោះទាំងអស់ហ្នឹង100ជាង200ហ្នឹងអូនមានចាអានេះ170អានេះ196អានេះ196បូកទាំងឈ្នួលហើយអូនឯងចាំលក់វិញខាត 5% នឹងឈ្នួលណាអូយខាត់តិចទេខាត់តិចទេបើធៀបជាមួយនឹងយើងទិញមាសគឺលក្ខណៈថាបើសិនមាសចុះវិញគឺអូនយើងពាក់ពេជ្រចំណេញជាងអានេះនិយាយត្រង់ហ្មងណាបើសិនបងប្អូនទិញមាសដល់ពេលមាសចុះវិញគឺយើងខាត់ច្រើនណាបងប្អូនចាហើយអានេះវិញតម្លៃនេះវិញគឺ178នេះយើងទិញឲ្យទូចស្ទូចយកធំអូនណានេះយើងពាក់ឲ្យបានពេជ្រឲ្យបានសុទ្ធចឹងនិយាយចឹងធ្វើជាមនុស្សត្រូវតែតស៊ូដើម្បីទៅមុខ yes ចាកន្លែងហ្នឹងចាអត់មានត្រូវអត់សង្ឃឹមទេអ្នកខ្លះថាអូខ្ញុំគ្មានវាសនាអ្នកខ្លះទៅតាអាយុ20ជាង10ជាង30ជាងគាត់និយាយថាគាត់គ្មានវាសនាអនាគតយើងនៅវែងឆ្ងាយណាស់ដល់ចិត្តអនាគតយើងនៅវែងឆ្ងាយកុំអានិយាយខ្លួនឯងថាខ្លួនឯងអត់មានវាសនាអញ្ចឹងដូចខ្ញុំអាយុខ្ញុំប្រហែលហ្នឹងខ្ញុំមិនតអត់សង្ឃឹមផងខ្ញុំនៅតែមានសង្ឃឹមចាខ្ញុំអត់ជាអ្នកណាដែលថាមិនចេះបាក់ទឹកចិត្តប៉ុន្តែយើងត្រូវរៀនលើកទឹកចិត្តខ្លួនឯងជួបបញ្ហាមួយដោះមួយជួបពីរដោះពីរកុំអញញ៉ៃជាមួយបញ្ហាមានបញ្ហាដោះយកខួរក្បាលយកអីទៅធ្វើអីផ្សេងទៀតចានេះកបល់ជាង100ជាង200 300អូនកបល់ពេជ្រអូនណាចាស្អីស្អាតមើលកបល់ពេជ្រអូនចំណាញ់200ជាងមានអូននេះ200ជាង300ជាង400ណានេះ400ជាងណប់ចិត្តនេះ400ជាងប៉ុណ្ណានេះមានផ្កាយទៀតចាចែកឈប់ចែកអំណោយនៅកំពង់ចាមហើយមិនចែកធម្មតាអូនសម្លាញ់ឲ្យតែមានពេលគឺបងទៅអរគុណសួស្ដីអូនអរគុណច្រើនណាស់ចែអរគុណអូនអរគុណអឺកំប៉ងមែនអត់ទេប្រអប់មីហ៎ប្រអប់មីមកទៅចាំឲ្យកដោទិញមាសទិញពេជ្រឡើងមានប្រអប់ពេញផ្ទះហ៎អូនណាហ្នឹងហើយហេងហេងនំបានជូនមកយកបានហើយនេះតាចិត្តបានទៅទិញពេជ្រនៅហាងអូនហាយចាបងអរគុណជូនពរបងហេងហេងជូនពរបងហេងហេងឥឡូវអ្នកដែលគាត់ចង់បានគ្រឿងពេជ្រណាបងណាចាចង់បានគ្រឿងពេជ្រសុទ្ធសុទ្ធបងប្អូនគុំភ្លេចណាចាមកទិញមាសទិញពេជ្រនៅហាងចាយទាំងអស់គ្នាទិញមាសទិញពេជ្រនៅហាងចាយទាំងអស់គ្នាណាបងណាអាយុកាន់តែច្រើនទៅនៅតែស្អាតអរគុណច្រើនណប់ចិត្តចាញញឹមស្អាតម្លេះហើយស្អាតអរគុណណប់ចិត្តអរគុណអ្នកគ្នាតោះឥឡូវនេះសំខាន់បំផុតអ្នកដែលគាត់ចង់បានពេជ្រសុទ្ធធម្មជាតិជីករោគអ្នកដែលគាត់ចង់បានពេជ្រអូនអើយអូនទៅហៅកុំខ្មែងមកបងឲ្យនំមកនេះកូនណែអីដែរណាហៅមកអីដែរណាហៅអីឲ្យនំក្មួយស្វាមីមួយទៅណាអត់ជួយឡាយគាត់នៅធ្វើការបងគាត់លោកពូអ្នកមីងគាត់នៅធ្វើការ discount បង discount ពិសេសបង hello ណែកូនណែមកនេះមកពួកអ៊ីជាប់ឡាយអត់ឲ្យកើតណែកូនណែណែមកមីងកូនណែបាននំញ៉ាំណែកូនណែអឺណែអីដែរណាឲ្យណែកូនណាអូយចេះណាចាហ្នឹងហើយមកបាននំញ៉ាំកូនកូនណាហៅម៉ាក់មកណាមកទិញហាងមីពេជ្រអ៊ីហ្នឹងក៏បានទេណាបងប្អូនកុំឲ្យកូនមើលខ្ញុំណាតើកូនមើលខ្ញុំបច្ចេះឲ្យនាំមកហាងពេជ្រខ្ញុំហើយអូខេតោះ
ឥឡូវនេះបងប្អូនអ្នកគ្នាកវលពេជ្រចិញ្ចៀនពេជ្រ100ដុល្លារជាង200ដុល្លារមាននៅក្នុងហាងខ្ញុំអញ្ចឹងបងប្អូនតនីពេជ្រសុទ្ធធម្មជាតិជីករុកបងប្អូនមានលុយត្រឹមតែ100ជាង200ដុល្លារ300ដុល្លារបងប្អូនអាចពាក់ពេជ្របានតនីពេជ្រសុទ្ធពេជ្រស៊ីនបងប្អូនលក់វិញខាតតែ 5% នឹងឈ្នួលទេតនីពេជ្រសុទ្ធពេជ្រស៊ីនណាបងប្អូនណាសំណួរសួរថាហេតុអីបានហាងខ្ញុំមិនដាច់ចុះ discount ឬមួយក៏ចុះភាគរយដូចគេហាងខ្ញុំលក់ពេជ្រសុទ្ធធម្មជាតិតនីពេជ្រសុទ្ធធម្មជាតិខ្ញុំគុនគូតាមនឹងចាខ្ញុំលក់តាមហាងឆេងប្រទេសខ្ញុំអត់មានចេះថាអោះលួចទឹកលួចលីលួចហ៊ុនគេឬមួយក៏គ្រឿងពេជ្រអត់សុទ្ធឬមួយក៏អីចេះតែ discount ប្រទេសប្រាស់អត់ទេអញ្ចឹងខ្ញុំតនីសុទ្ធស៊ីនចាណាបងប្អូនអរគ្នាណាហើយអ្វីដែលសំខាន់ខ្ញុំអត់មានបញ្ចុះអញ្ញាញ៉ៃប៉ុន្តែខ្ញុំហាងខ្ញុំមិនមានហានិភ័យនៅក្នុងការលក់វិញអញ្ចឹងបងប្អូនអរគ្នាគឺចរុចនេះហើយដែលយើងមានលុយទិញរបស់ព្រើហើយយើងទិញឲ្យចំកន្លែងដើម្បីមានទំនុកចិត្តនិងមានភាពកក់ក្ដៅចាអត់ឆ្លើយខ្ញុំទេ200បូកទាំងឈ្នួលហ្មងអានឹងគឺគេបូកឈ្នួលឲ្យទាំងអស់សំណប់ចិត្តខ្ញុំឆ្លើយឲ្យតាបើអញ្ចឹងខ្ញុំឃើញខមមិនអូនគាត់ថាខ្ញុំអត់បានឆ្លើយតែខ្ញុំអានយកហ្មងអើខ្ញុំឆ្លើយយកហ្មងខ្ញុំបានអានតែខ្ញុំឆ្លើយយកហ្មងថ្ងៃនេះមាស285ថ្ងៃនេះមាស285មួយកាត់សក់មួយកាត់សក់សំមុខក្មួយកាត់សក់សំមុខដោយតារាអញ្ចឹងអរគុណអ្នកមីងអរគុណចាក្រវល់មួយគូក្រវល់តូចមួយគ្រាប់200ដុល្លារមានបងចេញដាក់ហាងតបតអាហ្នឹងមិនមែនគ្រាប់ទេអាហ្នឹង2ដូចថាក្រវល់អញ្ចឹងយើងត្រូវប្រើ2គ្រាប់ណានេះបងប្អូនអានេះ230ជាង200ដុល្លារជាងស្អាតបងប្អូនអើយចានេះមានផ្កាយទៀតឃើញទេហ្នឹងហើយអញ្ចឹងយើងលក្ខណៈថាអ្នកខ្លះគាត់យកទៅដាក់ទៅជាប់ទៅជាងទៅ100ជាង200អានេះ200ជាងនេះចា200ជាងអានេះ169អាខាននេះ169អានេះ230ជាងចាយកមួយណាក៏បានក្រវល់មកគូនេះហ្នឹងគឺពេជ្រសុទ្ធធម្មជាតិតនីឲ្យតែម្ដងពេជ្រសុទ្ធធម្មជាតិតិចទៀតនេះខ្ញុំ review ពីខ្សែកស្វារ៉េពេជ្រដែលខ្ញុំដែលបងប្អូនឃើញនៅខាងមុខនេះចាក៏សួរខ្សែកចែមួនថ្លៃប្រហែលចាខ្សែកនេះ 18,000 ជាងទាំងខ្សែទាំងបតោងណាសំណប់ចិត្តហើយយើងមានមួនច្រើនម៉ូតទៀតមិនមែនមានតែមួនម៉ូតហ្នឹងឯងអញ្ចឹងយើងមាន1,000 ជាង 2,000 3,000 5,000 10,000 ជាងអញ្ចឹងណាបងប្អូនចាអញ្ចឹងមួនយើងមានច្រើនប្រភេទណាហើយយើងមានបតោងរូបសត្វទុំសាយរូបជ្រូករូបអីមានទាំងអស់បងប្អូនអរគ្នាចាមានទាំងអស់តែម្ដងនៅក្នុងហ្នឹងណាចាស្រស់ស្អាតខ្លាំងណាស់ចាថ្មហ្នឹងបាយហើយនៅហើយណប់ចិត្តហើយឲ្យពេលព្រឹកចាបានមកមាន5ជីមានបងចាប់ពី2ជីឡើងទៅមាន5ជី1ជី2ជីមានទាំងអស់ណប់ចិត្តណាចាអ្នកដែលគាត់ចង់បានបងឆាតចូលเพจឥឡូវណាចាបងទទួលបានលេសុតឲ្យអូនក្លិនក្រអូបណាអរគុណអូនច្រើនអរគុណច្រើនបងអរគុណអរគុណចាអឺលេហ្នឹងគឺអឺប្រេងលាបគ្រាន់ថ្ងៃដែរហ្នឹងបងគាត់លាបពេលយប់ហ្នឹងហើយបងប្អូនតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងអ្នកដែលគាត់ចង់បានជាមួយនឹងកវលពេជ្រនិងចិញ្ចៀនពេជ្រតម្លៃត្រឹម200ជាង300ជាងឬមួយក៏100ជាងអូខេបងប្អូនអាចមកមើលដល់ហាងតបតបានចំណុចពិសេសផនហាងយើងគឺទិញក៏ស្រួលលក់វិញក៏ស្រួលហើយអ្វីដែលសំខាន់គឺបងប្អូននឹងទទួលបានពេជ្រសុទ្ធធម្មជាតិយកទៅប្រើដើម្បីងើហេងហេងអ្នកដែលគាត់ទិញពេជ្រត្រឹមអាទូច100 200 300យើងទិញអាទូចស្ទូចយកអាធំអញ្ចឹងអ្វីដែលសំខាន់គឺបងប្អូនដូចខ្ញុំជំរាបអញ្ចឹងណាចំណុចសំខាន់គឺបងប្អូនទិញពេជ្រឲ្យបានពាក់សិនអញ្ចឹងកុំថាឡើយអូយើងតតមានលុយរាប់ពាន់រាប់ម៉ឺនដុល្លារបានយើងអាចពេញពេកពាក់បានមែនទេអញ្ចឹងកន្លែងខ្ញុំគឺខ្ញុំតនីតែម្ដងចាកន្លែងខ្ញុំគឺខ្ញុំតនីតែម្ដងតោះអ្វីដែលសំខាន់បងប្អូននេះចាមានរុក្សាត់គ្រប់ទាំងអស់មានរុក្សាត់អានេះខ្ញុំយកឲ្យអញ្ចឹងណាទុនសាយមានសេះមាននៀកមានអីអញ្ចឹងហើយយើងមិនមានតែប៉ុន្មានម៉ូតហ្នឹងណាគឺយើងមានហើយបតោងឈ្មោះតាមអសរដាំពេជ្រអីគឺយើងមានទាំងអស់ណាអូនណាចាតោះឥឡូវនេះយើងមកមើលខ្សែកអូនខ្សែកមួយខ្សែតោះច
ឆាំឆាំណាអូនមកឥឡូវនេះ200ជាង100ជាងនឹងឈ្នួលប្រមាណដែរបងឈប់អូនចាំមើលបន្តិចអុយថាខោកនឹងអូនប្រភេទឈ្នួលឈ្នួលតាមម៉ូតណាឆាតចូលក្នុងពេកបងចង់នឹងតម្លៃឈ្នួលតម្លៃពេញណាបងអូនឯងឆាតចូលពេកមកនេះក្នុងនេះគេមានដាក់ឈ្នួលផងចាយតមកមើលផ្ទាល់ចឹងទៅមកគេឆែកឲ្យអូនសាដៃប្រុសមានមកសាដៃប្រុសអូយអូនអត់ចេះខ្វះទេអូនឯងយកដាំពេជ្រក៏មានយកអាធម្មតាក៏មានយកដាំពេជ្រក៏មានយកដាំត្បូងធម្មតាក៏មានយកផ្លាទីនធម្មតាក៏មាននិយាយរួមទៅគឺមានទាំងអស់តឥឡូវនេះខ្ញុំសូមរីវីវក៏ដូចជាបង្ហាញចាម៉ូតខ្សែកស្វារ៉េតម្លៃធូរថ្លៃធូរថ្លៃត្រឹម10000ជាងក្រៅ10000នេះឲ្យបងប្អូនមើលណាចានេះបងប្អូននេះអានេះតម្លៃ12000ណាបងណានេះស្វារ៉េចាយើងពាក់ចូលកម្មវិធីក៏បានយើងពាក់ធម្មតាក៏បានតម្លៃ12000ពេជ្រសុទ្ធធម្មជាតិជីករកបងណាចានេះ12000បងណាមួយខ្សែនេះ12000បងប្អូនចង់បានបងប្អូនមកមើលដល់ហាងផ្ទាល់ផ្ទាល់ឬមួយក៏ឲ្យសហការីយើងបាញ់ចូលឆាតតាមឆាតឲ្យបងប្អូនមើលក៏បានតែចូលក្នុង account ហាងពេជ្រយានាត្រីចាអញ្ចឹងនេះបងប្អូនណា12866ដុល្លារនេះណាបងប្អូនចាហោតើឥឡូវខ្ញុំចូលដល់ខ្សែទៀតមួយខ្សែនេះមានតម្លៃត្រឹម71977197បងស្រឡាញ់ថតស្គ្រីនទុកបងណាស្រឡាញ់ថតស្គ្រីនទុកណាបងណាចាម៉ូតនេះគឺម៉ូតសាមញ្ញហើយនឹងយើងពាក់ចូលកម្មវិធីក៏បានពាក់ធម្មតាក៏បានពាក់ដើរលេងក៏បានចា7197បងណាម៉ូតនេះ7197អញ្ចឹងខ្ញុំទៅទៀតណាបងប្អូនចាម៉ូតនេះ9540ម៉ូតនេះ9540ដុល្លារណាបងណាចាបាទបងពេញវិញ 55% បូកនឹងឈ្នួលបងដូចមួយបងខាត់ 3% បូកនឹងឈ្នួលនេះចាអានេះ9540បងបងអូនអូន9540ណាអូនណាចាដូចខ្ញុំនិយាយចឹងគឺម៉ូតយើងគឺស្អាតស្អាតមែនតើណាបងណាចាតោះឥឡូវនេះឆ្លាញ់ណាចាចាអរគុណច្រើនអូនតោះឥឡូវនេះយើងមកមើលតទៀតណាបងបងអូនចានេះម៉ូតនេះ12136 12136ពេជ្រសុទ្ធធម្មជាតិដូចគ្នាចាពេជ្រសុទ្ធធម្មជាតិជីករកដូចគ្នាមួយខ្សែនេះ12136ដុល្លារអញ្ចឹងបងប្អូនចង់បានបងប្អូនឆាតចូលពេកណាបងណាចាចង់បានឆាតចូលពេកចាហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់បានម៉ូតរៀងធំធំជាងនឹងក៏បានតូចតូចជាងនឹងក៏បានម៉ូតនេះ8871ដុល្លារម៉ូតនេះ8871ដុល្លារណាសំណប់ចិត្តណាចា8871ដុល្លារបងប្អូនពាក់ចូលកម្មវិធីក៏បានដើរលេងក៏បានចាពាក់ធម្មតាក៏បានចាអញ្ចឹងយើងទៅបន្តទៀតបងប្អូនអើយសម្មូតស្អាតស្អាតចាអានេះអត់ដល់10000អត់ដល់10000អូនេះ5000ជាងបងប្អូនម៉ូតនេះ5000ដុល្លារជាងបងប្អូនណាចាម៉ូតនេះ5000ដុល្លារជាងណាសំណប់ចិត្តចាម៉ូតនេះ5000 5800ដុល្លារ5800ដុល្លារណាបងណាចានេះពេជ្រសុទ្ធធម្មជាតិដូចគ្នាចាបងតោះឥឡូវយើងទៅទៀតហើយបងប្អូនចាម៉ូតនេះ7000ដុល្លារជាងបងម៉ូតនេះខ្សែក្រហម7000ដុល្លារជាងម៉ូតនេះ7000ដុល្លារជាងណាសំណប់ចិត្តណាចាបងប្អូនអាចមកមើលដល់ផ្ទាល់ផ្ទាល់បានណាហើយអាចលោលេងបានអាចលោបានម៉ូតនេះ11228 11228ម៉ូតនេះគឺពាក់ក្លឹបកស្អាតមែនតែនចា11228បងណាចាស្លាញ់បងប្អូនអាចចូលមកមើលដល់ហាងផ្ទាល់ផ្ទាល់បានហើយលោបានចាម៉ូតនេះ11279ដុល្លារ11279ដុល្លារបងណា11279ដុល្លារបងប្អូនចានេះហ្នឹងហើយម៉ូតពេជ្រហាងចាស្អាតស្អាតណាស់មើលហើយជាប់ចិត្តហ្មងចាអរគុណច្រើនបងចាអូអានេះ18818ដុល្លារអូយម៉ូតនេះស្អាតណាស់បងប្អូនម៉ូតនេះពាក់ចេញមកដេញនៅលើកកស្អាតហ្មងឡើងពីយួរហ្មងណាចា15
18818ដុល្លារនិយាយថាសាច់ក្រកពេជ្រវិញគឺថាភ្លឺថ្លាចាំងស្អាតតែម្ដងចង់ចូលហាងចង់ចូលលេងហាងបងដើម្បីយកហុងស៊ុយបានតែអូនបានតាមមើលគ្រឿងពេជ្រលេងបានណាអូនណាចាពីព្រោះអីហាងបងចូលមើលបានអូនចានិយាយទៅចូលមើលបានចូលលោលេងបានណាអូនណាអញ្ចឹងសូមបញ្ជាក់ផងដែរថាគ្រឿងពេជ្រនិងខ្សែកស្វារីទាំងអស់នេះបងប្អូនចាសិតតែម៉ូតចូលថ្មីថ្មីទាំងអស់តែម្ដងចាអ្វីដែលសំខាន់បងប្អូនចាពាក់ល្មមពាក់នេះដូចនេះឯងនេះ5000ជាងនិយាយថាពាក់ទៅគឺចាំងស្អាតដេញស្អាតតែម្ដងចាចាំងដេញស្អាតតែម្ដងណាតោះឥឡូវនេះអ្នកដែលគាត់ចង់បានពេជ្រសុទ្ធធម្មជាតិជីករកតម្លៃក្រោម10000ក្រោម10000បងណាចានេះគឺខ្ញុំណែនាំជូនអញ្ចឹងសូមមើលអាតំចងឲ្យមុនតិចណាអា10000ជាង20000ណោះអាខ្សែតំចងឲ្យមុនឥឡូវខ្ញុំយកខ្សែតំចងឲ្យមុនឲ្យបងប្អូនមើលទៀតតម្លៃជាង10000ឡើង20000ឡើងអញ្ចឹងខ្ញុំយកឲ្យមើលហ្នឹងណាអញ្ចឹងខ្ញុំរីវយូរឲ្យបងប្អូនមើលអានេះក្រោម10000អានេះត្រឹម10000 2000ចុះនេះណាបងប្អូនចាឥឡូវខ្ញុំយកអាជាង10000ជាង20000ឲ្យមើលតោះឥឡូវខ្ញុំយកបង្ហាញជាមួយនឹងម៉ូតនេះ25791ដុល្លារ25791ដុល្លារបងណាស្អាតខ្លាំងណាបងអើយចាម៉ូតនេះដាក់ទៅក្លឹបកហើយនិយាយថាគ្រាប់ពេជ្រធំធំអស់ទៅ25791ដុល្លារបងណាស្រឡាញ់បងថតស្គ្រីនទុកឲ្យបងអាចមកមើលដល់ហាងផ្ទាល់បានបងអាចមកលោមើលបានតែម្ដងបងបងអូនអូនចាអញ្ចឹងម៉ូតនេះគឺតម្លៃ25000ជាងណាបងណាចាតោះឥឡូវយើងមើលបន្តទៀតចាម៉ូតថ្មីដែលទៅតែចូលចាចូលអត់ទាន់បានមួយខែទេម៉ូតនេះចានេះ16000ជាងណាប់ចិត្តអូយម៉ូតនេះពាក់ស្អាតណាស់16354ដុល្លារ16354ដុល្លារតោះឥឡូវយើងទៅមើលតទៀតបងណាចាតោះចំណែកម៉ូតនេះវិញអូយមយូលស្អាតណាស់បងចាពាក់កម្មវិធីក៏បានពាក់ដើរលេងក៏បានអានេះ22737 22737បងណាម៉ូតនេះគឺស្អាតស្អាតតែម្ដងសំណប់ចិត្តតោះឥឡូវបន្តទៀតចា17308ដុល្លារ17308ដុល្លារចាម៉ូតនេះស្អាតស្អាតទេបងប្អូនអរគុណសិតតែ10000ជាង10000ជាងចាចំណែកម៉ូតនេះវិញ19779ដុល្លារចាម៉ូតនេះស្អាតស្អាតមែនតើបងប្អូនចាហើយបងប្អូនអាចមកមើលដល់ហាងតបបានណាចាខាងនេះវិញ24,62ដុល្លារ24,62ដុល្លារចានិយាយទៅម៉ូតយើងស្អាតស្អាតមែនតើណាបងប្អូនចាម៉ូតនៅហាងយើងទំតែចូលម៉ូតចូលធម្មតាតែថ្មីថ្មីតែម្ដង17,193 17,193ណាបងប្អូនណាចាម៉ូតនេះគឺធានាម៉ូតថ្មីសម្រាប់ជូនបងប្អូនតែម្ដងហើយចំណែកម៉ូតនេះវិញចំណែកម៉ូតនេះវិញ15575ណាបងណាចាស្អាតមែនតើនិយាយរួមទៅពេជ្រកន្លែងយើងគឺយើងធានាសុទ្ធហើយមួយវិញទៀតចំណុចពិសេសខ្ញុំនៅតែនិយាយដដែលចំណុចពិសេសផនហាងយើងទិញក៏ស្រួលលក់វិញក៏ស្រួលទិញក៏ស្រួលបងប្អូនយកមកលក់វិញក៏ស្រួលมันមានហានិភ័យនៅក្នុងការលក់វិញខ្វះឯគេខមមិនមកគុកហ្នឹងគេខមមិនសួរថាចេះអូបងកន្លែងបងពេជ្របងទិញវិញហើយទិញហើយអាចលក់វិញបានទេអញ្ចឹងស្រឡាញ់ចូលតំណាងណាស់ក្តៅតាមើលស្រឡាញ់ចង់ចូលតំណាងឯងចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវណាបងណាចាហើយឬមួយក៏បងអាចមើលដល់ហាងតបបានបងលោបានបងប្អូនទាំងអស់គ្នាអាចលោលេងបានចាហើយជាមួយនឹងពេជ្រយើងដូចបងដូចខ្ញុំអានជំនាញអញ្ចឹងពេជ្រយើងគឺធានាពេជ្រសុទ្ធធម្មជាតិតែម្ដង
បងប្អូនចង់បានគឺបងប្អូនអាចមកលោលេងបានតោះសូមនេះទុកវិញមួយតោះឥឡូវបងប្អូនមើលអាខ្សែកថ្លៃថ្លៃហើយហើយ20000ជាង20000ជាង10000ជាងហើយឥឡូវនេះអានេះគ្រប់10000អានេះគ្រប់10000 12000ចុះ12000ចុះ7000 5000 7000អញ្ចឹងអានេះគឺលក្ខណៈថាយើងពាក់សាមញ្ញបានខ្ញុំមានម៉ូដអារបៀបម៉ូដស្វារ៉េម៉ូដអារបៀបអឺនេះអារបៀបអឺបងប្អូនម៉ូដស្វារ៉េអារបៀបម៉ូដកលឹងកចែអានេះស្អាតស្អាតណាចាតាម៉ាន89000 8000នេះមកខ្សែអញ្ចឹងបងប្អូនមើលហើយអាចនេះបងប្អូនអានេះហូបខ្លាហូបអីចឹងណា8000ជាង8000ជាងបងប្អូនពាក់មកស្អាតកលីបហ្មងហើយបងប្អូនចង់បានម៉ូតផ្សេងផ្សេងម៉ូតធំ1000ជាងអីក៏មានដែរបងប្អូនណាចានេះអានេះក៏ស្អាតដែរបងប្អូនអានេះជីវៈម៉ូតវាដូចជីវៈឆានេះ10000អានេះ10800ជាង10800ជាងចានិយាយទៅពេជ្រយើងគឺធានាពេជ្រសុទ្ធស៊ីមស៊ីមជូនតែម្ដងនេះអានេះស្អាតដែរបងប្អូនហើយនេះអានេះទូចញ៉េប4000ដុល្លារជាងបងប្អូននេះ4000ដុល្លារជាងបងប្អូនឃើញទេញាក់សាច់ហ្មងស្អាតខ្លាំងមែនតើណាឃើញទេ4000ដុល្លារជាងនិយាយទៅម៉ូតហាងយើងគឺយើងធានាជូនតែម្ដងបងណាចាម៉ូតគឺម៉ូតស្អាតស្អាតតែម្ដងគ្រឿងពេជ្រយើងគឺធានាសុទ្ធស៊ីមចាធានាពេជ្រសុទ្ធពេជ្រស៊ីមចាអ្នកដែលគាត់ចង់បានបងឆាតចូលពេកឥឡូវនេះណាចាចង់បានគឺឆាតចូលពេកឥឡូវនេះតោះអ្នកដែលគាត់ចង់មើលនេះបងប្អូនអរគុណអើយស្អាតខ្លាំងណាស់បងប្អូនណាញាក់សាច់តែម្ដងណាពេជ្រយើងណាចាពេជ្រយើងគឺពេជ្រសុទ្ធពេជ្រស៊ីនពេជ្រធម្មជាតិជីករោគអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងចាពេជ្រសុទ្ធធម្មជាតិជីករោគបងប្អូនអាចមកមើលដល់ហាងតបតបបានយើងមានមិនធំតែលក់តែពេជ្រទេបេសិកមាសផ្លាទីនអ៊ីតាលីផ្លាទីនគឺយើងមានទាំងអស់ចឹងអ្វីដែលសំខាន់ដូចខ្ញុំជំរាបអញ្ចឹងបើសិនជាយោបល់ផងខ្ញុំបើសិនជាបងប្អូនចង់បានរហេងឬមួយក៏អីបងប្អូនអាចទិញពេជ្រពាក់បានពីព្រួយគេពេជ្រយើងទិញទៅប៉ុណ្ណាយើងយកមកលក់វិញលក្ខណៈថាយើងកំណត់ដឹងតម្លៃប៉ុណ្ណឹងតែម្ដងអញ្ចឹងវាស្រួលលក្ខណៈថាវាស្រួលទិញស្រួលលក់ចង់និយាយអញ្ចឹងចាហើយចំណុចពិសេសគឺហាងយើងអត់មានហានិភ័យនៅក្នុងការលក់វិញណាចាតោះឥឡូវនេះសូមមកណែនាំជាមួយនឹងចាចិញ្ចៀនតម្លៃធូធូចាតោះជានេះមកវងបងប្អូនដឹងម៉ាណែជញ្ជានេះមួយវងតម្លៃ277ដុល្លារ277បងណានេះ277ដុល្លារចាណាហើយនេះចា176ដុល្លារជញ្ជានមកវងនេះ176ដុល្លារបងណាចាហើយទៀតបងប្អូនអរគ្នាយកបងប្អូនមើលហោះជញ្ជានមកវងនេះតម្លៃ300ដុល្លារជាងចាតម្លៃធូធូថ្លៃមានណាបងប្អូនចានេះតម្លៃ500ដុល្លារជាងប្រុសស្រីគឺយើងមានទាំងអស់ហើយនេះតម្លៃ196ដុល្លារ196ចាហើយនេះ319ដុល្លារចាណានេះ500ដុល្លារជាងនិយាយទៅគឺយើងមានគ្រឿងពេជ្រប្រពេជ្រតម្លៃពេជ្រគឺតាមតម្លៃហើយខាងប្រុសក៏មានណាបងប្អូនណាចាបុរសក៏មានដូចគ្នាចាតម្លៃត្រឹម1000ស្ដាងឬមួយក៏នេះសម1000ស្ដាង1000ស្ដាងបងប្អូននេះចាប្រពោះណាជៀនវាយណា1000ស្ដាង1000ស្ដាងគាត់ហាជៀនប្រពោះគឺរៀងសាច់ផ្លាទីនរៀងខ្រាស់គេហើយរៀងធំអញ្ចឹងបងប្អូនអាចមើលបានបងទិញមាសនឹងពេជ្រហើយមាសអត់ខ្មៅទេល្អចាបងអរគុណច្រើនអរគុណច្រើនណាបងណាចាសម្រាប់ feedback មួយនេះអរគុណខ្លាំងខ្លាំងអញ្ចឹងខ្ញុំមកណែនាំជាមួយនឹងក្រវិលម្ដងចាបងប្អូនចង់ដឹងថាក្រវិលមកគូតាមានតម្លៃប្រមាណដែរទូចទូចនេះចាមួយគូចាមកគូនេះមកគូនេះ212នេះមកគូនេះហ្មងណាមកគូខាងនេះ212ដុល្លារចាចំណែកមកគូខាងនេះវិញ414ដុល្លារណា
ានេះ212ដុល្លារចាអូអានេះ437អានេះ437ចា437អានេះវិញ350ដុល្លារនេះ350ដុល្លារណាណប់ចិត្តណាគឺអានឹងគឺពេជ្រសុទ្ធធម្មជាតិណាបងប្អូនពេជ្រសុទ្ធធម្មជាតិចំណែកខាងនេះវិញ236ដុល្លារខាងនេះមកគូខាងនេះ169ដុល្លារមកគូអញ្ចឹងសិតតែ100ជាង200ជាងបងប្អូនអ្នកគ្នាចំណុចពិសេសដូចខ្ញុំជំរាបប្រាប់អញ្ចឹងគឺ100ជាង200 100ជាង200ហ្នឹងណា100ជាង200 100ជាង200គឺបងប្អូនអាចទិញពេជ្រពាក់បានយើងទិញអាទូចស្ទូយយោធំដូចខ្ញុំជំរាបអញ្ចឹងទិញអាទូចស្ទូយយោធំចា៎តោះឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានពេជ្រសុទ្ធពេជ្រសុទ្ធពេជ្រស៊ីមបងប្អូនជួយមកមើលដល់ហាងតតចា៎ឥឡូវខ្សែកយើងនេះបងប្អូនបានមើលហើយណាបងប្អូនណាចា៎ខ្សែកយើងស្វារ៉េតម្លៃ12,000ចុះអញ្ចឹងយើងមាន7,000 4,500 5,600 7,800អញ្ចឹងបងប្អូនចា៎ពាក់ដើរលេងក្បានចាពាក់កម្មវិធីក្បានណាបងប្អូនចាមកនេះតោះឥឡូវនេះចាបងប្អូនចាអរគុណខ្លាំងខ្លាំងសម្រាប់អ្នកដែលគាត់ចូលមើលមាសមើលពេជ្រផនយើងចាហើយចូលមើលមាសមើលពេជ្រចាហើយឥឡូវនេះសូមលក់ជាមួយនឹងផលិតផលយើងវិញម្ដងចាអូខេតោះឥឡូវនេះចាសម្រាប់អតីតជនគាត់ចង់បានសណាចង់បានស្បែកសណាបងប្អូនចង់បានស្បែកសកុំភ្លេចលាបជាមួយនឹងឡេចូលច្បាផនយើងឡេចូលច្បាផនយើងមួយកំប៉ុង30ដុល្លារខ្ញុំហ្វ្រីជូនជាមួយនឹងស្ប៉ាស្បែកស្ប៉ាស្បែកហើយខ្ញុំហ្វ្រីជាមួយនឹងសេវាតែម្ដងនេះបងប្អូន3ថ្ងៃស្ប៉ាម្ដង3ថ្ងៃស្ប៉ាម្ដងបងបើសិនជាស្ប៉ាឲ្យ2ថ្ងៃក្រោយអត់ប្លែកខ្ញុំធានាសងលុយបងវិញចង់ដឹងតម្លៃខ្សែកនឹងដុល្លារអាមេរិកតម្លៃខ្សែកមួយណាដែរបងព្រោះមិញហ្នឹងខ្សែកច្រើនអញ្ចឹងណាបងបងជួយឆាតចូលមកเพจឆាតចូលមកក្នុងเพจហាងពេជ្រហ្នឹងបងណាឆាតចូលមកเพจហាងពេជ្របងប្អូនខ្ញុំចង់ឲ្យចែកផ្សាយតាមខេត្តផងបានបានផ្សាយបានតាអូនផ្សាយបានតាបងរៀបចំផ្សាយជូនអូនបានអញ្ចឹងអូនឆាតចូលមកเพจមកเพจនេះគឺជាเพจផាន់ក្រុមហ៊ុនប៉ុន្តែអូនឆាតបានពេលដែលឆាតហ្នឹងគឺខាងសហការីគាត់ screenshot ជាមួយនឹង account page របស់ក្រុមហ៊ុនយើងជូនតាអូនហើយអញ្ចឹងណា account page ផនហាងពេជ្រណាអញ្ចឹងតោះបងប្អូនអ្នកគ្នាជាមួយនឹងម៉ាស់បងប្អូនណាចាំម៉ាស់ឥឡូវនេះម៉ាស់យើងចូលស្តុកម៉ាស់ចាំមកប្រអប់10ដុល្លារបងយកពីប្រអប់18ពីប្រអប់18បងហ្វ្រីសេវាជូនពីប្រអប់18ម៉ាស់ផនយើងណាចាម៉ាស់ Qten Collagen ផនយើងចាអ្នកដែលគាត់បានប្រើម៉ាស់នេះជារៀងរាល់ថ្ងៃរយៈពេល10ថ្ងៃបងបាច់ចាំទៅចាក់ចូលវីតាមីនឬមួយក៏ចាក់អីឲ្យខ្ទេចទីមុខបងហើមមុខឬមួយក៏បងចេញត្រូវថ្ងៃអត់បានឬមួយក៏អីស្នាមជុលពេញមុខឯងអញ្ចឹងបងបិទឲ្យរៀងរាល់ថ្ងៃអញ្ចឹងបងបិទជារៀងរាល់ថ្ងៃបិទម្ដងកន្លះម៉ោងម៉ាស់នេះបងម៉ាស់ខ្លះបងបិទតែ10នាទីស្ងួតអស់ហើយអញ្ចឹងម៉ាស់នេះបងបិទកន្លះម៉ោងក៏អីដែរអញ្ចឹងបងប្អូនណាចាអ្នកដែលគាត់ចង់បានម៉ាស់ដែលគឺមានគុណភាពល្អឬមួយក៏ចង់បានស្បែកមុខស្អាតអញ្ចឹងបងប្អូនគ្រប់ភ្លេចណាចាំម៉ាស់ Qten ផនយើងមកប្រអប់10ដុល្លារ1ប្រអប់10ដុល្លារ2ប្រអប់18ខ្ញុំហ្វ្រីសេវា2ប្រអប់18បងយក3ប្រអប់24បងយកកាន់តែច្រើនកាន់តែធូរថ្លៃយកកាន់តែច្រើនកាន់តែធូរថ្លៃអ្វីដែលសំខាន់នេះបងប្អូនចាសំឡេងទឹករ៉ែផនយើងមកប្រអប់15ដុល្លារហ្វ្រីសេវាមកប្រអប់15ហ្វ្រីសេវានេះ XS សម្រក់រៀង XS សម្រក់រៀងមកកំប៉ុង20ដុល្លារ4ថ្ងៃស្រក់3គីឡូឥឡូវនេះខ្ញុំស្រក់ច្រើនណាបងប្អូនចាឥឡូវនេះគឺខ្ញុំស្រកច្រើនមែនតើជួយបងប្អូនមើលនេះខ្ញុំស្រកច្រើនណាបងប្អូនអ្នកគ្នាមើលរៀងខ្ញុំហ่ะចាប្រហែលថ្ងៃមុននេះគឺថារោរៀងអត់ឃើញទេបងប្អូនហើយឥឡូវនេះគឺថាបានរៀងមកវិញហើយចាប៉ុន្តែនៅស្រកតទៀតដោយស្អែកគេមករយៈមុនគឺខ្ញុំឈឺជើង
ពេលដែលខ្ញុំឈឺជើងគឺគីឡូខ្ញុំឡើងរហូតដល់60គីឡូជាងឥឡូវនេះគីឡូខ្ញុំបានចុះហើយបងប្អូនអញ្ចឹងបានចុះដោយសារការញ៉ាំជាមួយ HS ហើយដូចខ្ញុំបានជំនាញអញ្ចឹងដូចព្រឹកមិញបងប្អូនបាក់ឡាយខ្ញុំព្រឹកមិញឃើញហើយឡាយខ្ញុំព្រឹកមិញនៅពេលដែលខ្ញុំមុនខ្ញុំឡាយគឺខ្ញុំញ៉ាំជាមួយនឹង HS សម្រាប់រៀនខ្ញុំញ៉ាំផ្ទាល់ផលិតផលខ្ញុំលក់ខ្ញុំញ៉ាំផលិតផលខ្ញុំលក់ខ្ញុំប្រើអញ្ចឹងគ្រប់ផលិតផលទាំងអស់គ្នាដូចសាប៊ូកក់សក់អីនេះខ្ញុំប្រើជាង5ឆ្នាំណាដូចសាប៊ូកក់សក់ចែកខ្ញុំប្រើជាង5ឆ្នាំហើយអញ្ចឹងសាប៊ូកក់សក់នេះមានតួនាទីជួយបញ្ឈប់ការជ្រុះជួយដូចសក់ថ្មីជួយបញ្ឈប់ការជ្រុះជួយដូចសក់ថ្មីឆោមអីអាដុំដីទៅណាបងដៃដុំដីក៏បានដែរនេះចាអញ្ចឹងបញ្ឈប់ការជ្រុះជួយដូចសក់ថ្មីអ្នកដែលគាត់ចង់បានមកឆាតចូលពេកណាចាំចាំជួយថតហ្វេសប៊ុកតិចណាហើយចាំឆាចាជួយបញ្ឈប់ការជ្រុះជួយដូចសក់ថ្មីណាបងណាខ្សែកចាយពាក់ស្អាតខ្សែកនេះបងមានលក់ណាអូនណាចាខ្សែកនេះមានលក់អានេះ 13,000 ជាងតែបងអូនចង់បានព្រមតម្លៃព្រម2 3000អីអានឹងគឺយើងអាចធ្វើបានយើងធ្វើឲ្យទុយល្មមឬមួយក៏យើងដាំជាមួយនឹង basic តោះឥឡូវនេះខ្ញុំសូមបញ្ជាក់ណាចាលក្ខណៈពិសេសផនសាប៊ូកក់សក់ផនខ្ញុំហេតុអីបានយើងលក់បានយូរម្លេះណាចាសាប៊ូកក់សក់ផនយើងថតណាហើយតើណាហើយទៅមួយអត់មួយតើកំពុងធ្វើការនេះឆ្ងល់ដែរអឺសាប៊ូនេះបងប្អូនចាញ់ចាញ់មួយហើយគាត់យកកាមេរ៉ាបន្តិចសាប៊ូកក់សក់នេះគឺជាសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដុសសក់ថ្មីលឿនហេតុអីបានយើងលក់រហូតទៅដល់4 5ឆ្នាំបងប្អូនណា4 5ឆ្នាំហេតុអីគេ4 5ឆ្នាំ5 6ឆ្នាំមូលហេតុគឺគុណភាពខ្ពស់ប្រើហើយប្រើទៀតពីព្រោះគេអ្នកលក់គឺប្រើផ្ទាល់បញ្ឈប់ការជ្រុះជួយដុសសក់ថ្មីអ្នកដែលគាត់ចង់បានបងឆាតចូលពេកឥឡូវណាបងណាឬមួយក៏អ្នកដែលគាត់បានយកវីដេអូមិនយកដាច់ដាច់ដាច់ចឹងហ่ะយកដាច់ដាច់មិនខ្ញុំហើយចុះមិនមិនយកថតក្នុងវីដេអូហ្នឹងហ្មងទៅចុះមិនថតហ្វិចឲ្យដកចេញទៅឯងខំនិយាយចង់ងាប់នេះហត់ណាអេសសម្រក់រៀងបងប្អូនណាចាចង់បានអេសសម្រក់រៀង4ថ្ងៃស្រក់3គីឡូបងណា4ថ្ងៃស្រក់3គីឡូអត់ស្រក់គឺយើងតានីបដូរលុយជូនវិញចាអ្នកដែលគាត់ចង់បានបងឆាតចូលពេកឥឡូវហើយអ្វីដែលសំខាន់គឺបងប្អូនចា4ថ្ងៃបើអត់ស្រក់ខ្ញុំសងលុយបងប្អូនវិញ4ថ្ងៃអត់ស្រក់ខ្ញុំសងលុយបងប្អូនវិញចាមូលហេតុអីគេខ្ញុំអ្នកលក់គឺខ្ញុំប្រាប់តខ្ញុំអ្នកលក់គឺខ្ញុំប្រាប់តណាបងប្អូននៅពេលដែលយើងស្រក់គីឡូហើយកំភ្លេចចារៀងសាច់ស្អាតណានៅពេលដែលយើងស្រក់គីឡូហើយយើងកំភ្លេចជាមួយនឹងសាច់ស្អាតព្រោះខ្ញុំរាល់ថ្ងៃនេះគឺខ្ញុំខានស្ប៉ាស្បែកចូលចង់3 4ខែតែខ្ញុំទំតែចាប់ដើមថែស្បែកមកវិញបងប្អូនខ្ញុំទំតែចាប់ដើមខាត់ស្បែកលាបលេមកវិញពីព្រោះគេមករយៈមុនគឺយើងរវល់ឈឺរវល់អីចឹងណាបងប្អូនតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងលេបងប្អូនមកកំប៉ុង30 free សេវា25ខែក្រុងថែមស្ប៉ាអ្វីដែលសំខាន់បងប្អូនចាបងប្អូនប្រើ2ថ្ងៃណាលេខ្ញុំប្រើ2ថ្ងៃអត់មានគុណភាពខ្ញុំដោះលុយជូនវិញប្រើ2ថ្ងៃអត់មានគុណភាពខ្ញុំដោះលុយជូនវិញអ្នកដែលគាត់កំប៉ុងតែមានបញ្ហាស្បែករមាស់រោលស្នាមពងទឹកកទួលប្រតិកម្មលេគេពីមុនមកឬមួយក៏ស្បែកគាត់កំពុងតែលំមាស់ប្រតិកម្មអីក៏ដោយខ្ញុំសូមធានាថាបងប្អូនប្រើលេចូលច្បាស់យើងទៅគឺអន់មូលហេតុអីគេដោយសារគេអតិជនគាត់ប្រើច្រើនមែនតើចាសាច់លេយើងបងប្អូនចាសាច់លេផនយើងម៉ាត់ទុនស្អាតហ្មងហើយលក្ខណៈថាលាបទៅគឺក្អោបឲ្យសាច់លេឡើងទុននេះបងសាច់លេឡើងសទុនតែម្ដងណាបងប្អូនណាលាបទៅគឺចូលស្បែកអស់អស់តែម្ដងណាបងប្អូនលៀបទៅគឺចូលស្បែកអស់តែម្ដងខ្ញុំទំតែខាត់ស្បែកបាន2 3ថ្ងៃនឹងទេបងប្អូន
ខ្ញុំទំតខាត់ស្បែកអត់ពីថ្ងៃនឹងទេប៉ុន្តែស្បែកយើងសតុនអាលោងហ្មងស្បែកយើងគឺសតុនអាលោងហ្មងអូនណាចាស្បែកយើងគឺសតុនអាលោងតែម្ដងអញ្ចឹងអ្នកដែលគាត់ចង់បានបងឆាតចូលផេកទាំងអស់គ្នាចង់បានគឺឆាតចូលផេកណាចាហើយមួយទៀតបងប្អូនអាចតាក់ទងតាមតំណាងចៃចៃខ្ញុំបានលេចូលច្បាយើងចិត្តផុតកំណត់រង្វាន់ណាបងប្អូនអ្នកគ្នាចាចិត្តផុតកំណត់រង្វាន់ហើយអញ្ចឹងអ្នកដែលគាត់ចង់បានរង្វាន់គឺគាត់ទិញលេចូលច្បាហើយផុតកំណត់រង្វាន់នៅចុងខែ6នេះហើយប៉ុន្តែបងប្អូនចាអ្នកដែលគាត់ចង់បានសាច់សបងប្អូនទិញលាតតខុសហីពីព្រួយគេដោយសារលេនេះលាបតែ2ថ្ងៃឃើញផ្លែអ្នកដែលគាត់លំមាស់ទទួលពងទឹកអីហ្នឹងគឺគាត់លាបផ្លែទាំងអស់ចាអញ្ចឹងសុំតនីតែម្ដងចាអ្នកដែលគាត់ចង់បានគឺគាត់ឆាតចូលផេកអ្នកដែលគាត់ចង់បានស្បែកស្អាតសាច់សហើយឆាប់ភ្លឺប្រើឆាប់ដឹងគុណភាពបងសាក់ជាមួយនឹងលេចូលចូលបានចាណាប្រើឆាប់ដឹងគុណភាពបងសាក់ជាមួយនឹងលេចូលចូលបានមកកំប៉ុង30ហ្វ្រីសេវាហ្វ្រីស្ប៉ា3ថ្ងៃខាត់ម្ដងស្ប៉ានេះខ្ញុំសុំប្រាប់ណាខ្លួនធំដូចខ្ញុំណាក៏នៅតែខាត់បាន2ដងដែរចាខាត់បាន2ដងតើបងប្អូនអញ្ចឹងខាត់ស្បែកលាបលេទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងសម្លៃទឹករ៉ែផងយើងចាមួយកំប៉ុង15ដុល្លារមាន60បន្ទះជូតបាត់មុនជូតបាត់ចុងជូតបាត់ស្នាមណាជូតបាត់មុនជូតបាត់ចុងជូតបាត់ស្នាមអ្នកដែលគាត់ចង់បានស្បែកមុខគាត់សមកទុនរលោងឬមួយក៏ទទួលបានភាពងាយស្រួលពីខាងការជូតសម្អាតជាទូទៅតែម្ដងតាមផ្លូវឬមួយក៏ទៅតាមខេត្តឬមួយក៏ដាក់តាមខ្លួនឯងបងប្អូននេះប្រកែណាស្រួលតាមដងមានតានេះមួយបងប្អូនបើចាំប្រើសម្លៃឬមួយក៏ទឹកអីផ្សេងឯងអលិលឯងចឹងបងប្អូនប្រើតែសម្លៃនេះបងប្អូនកាន់តែជូតបងប្អូនកាន់តែបាត់មុនកាន់តែជូតបងប្អូនមុខកាន់តែរលោងកាន់តែជូតលាបផលិតផលកាន់តែត្រូវអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានស្បែកមុខគាត់កឡូឬមួយក៏មុខម៉ត់ស្អាតបងប្អូនកុំភ្លេចបិទម៉ាស់មួយថ្ងៃមួយស្លឹកណាបងណាបិទម៉ាស់មួយថ្ងៃមួយស្លឹកម៉ាស់នេះគឺមួយប្រអប់10ដុល្លារមាន10កញ្ចប់មួយប្រអប់10ដុល្លារមាន10កញ្ចប់ណាបងណាចាចង់បានបងឆាតចូលពេកឥឡូវចង់បានឆាតចូលពេកដល់ឥឡូវណាបងណាអញ្ចឹងសម្រាប់ការសម្រួលដើម្បីមកបញ្ចូលឬលុបផ្នែកដកចេញអូស្អីគេនឹងផ្ញើមកវែងម៉េះងាប់ហ่าណាអានចប់ទេបានហើយជួយអានតោះឥឡូវនេះអ្នកដែលគាត់ចង់បានម៉ាស់បងណាចាម៉ាស់មកប្រអប់10ដុល្លារពីរប្រអប់ចាពីរប្រអប់18ខ្ញុំហ្វ្រីសេវាជូតឲ្យជូនបងប្អូនហ្វ្រីសេវាតែម្ដងសម្លេងជូតមុខបងល្អពុតពុតអរគុណច្រើនណាស់ចិត្តអរគុណសម្លេងនេះគឺថាជូតល្អណាស់បងប្អូនងាយស្រួលហើយជូតល្អទៀតមាន make up អីទៅអស់លេងហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់បានមុខគាត់ស្អាតចង់ព្យាបាលអីបងប្អូនប្រើសម្លេងហ្នឹងបងប្អូនអ្នកដែលគាត់អត់ប្រើផលិតផលព្យាបាលឬមួយក៏គាត់កំពុងតែមានបញ្ហាមុខមុនណាបងប្អូនប្រើទៅតែ2-3ថ្ងៃធ្លាយមុនខ្ទុះហ្មងនេះអានេះហើយជូតទៅបាត់មុនកាមុនខ្សាច់ទៀតទី1បើសិនជាយើងចង់ឲ្យវាលែងមានហ្មងណាបងប្អូនជូតសម្លេងហ្នឹងឲ្យបងប្អូនញិចមុនចេញអស់សិនបន្ទាប់មកទៀតយើងជូតមួយថ្ងៃ2ដងម្ដង2ស្លឹក2ស្លឹក2ស្លឹកចាជូតឲ្យស្អាតជូតឲ្យស្អាតណាបងប្អូនតោះឥឡូវនេះបងប្អូនអ្នកដែលគាត់ចង់បានសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដុសសក់ថ្មីសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដុសសក់ថ្មីអញ្ចឹងសាប៊ូនេះបងប្អូនអរគ្នាសាប៊ូនេះបងប្អូនត្រូវដឹងថាមូលហេតុដែលខ្ញុំលក់រហូតដល់5 6ឆ្នាំបងប្អូនត្រូវដឹងថាវាមានគុណភាពខ្ពស់គុណភាពហ៎ចាហើយខ្ញុំប៉ាក់ផ្ទាល់តែម្ដងបញ្ឈប់ការជ្រុះជួយដុសសក់ថ្មីបងប្អូនប្រុសប្រុសអ្នកដែលគាត់មានប៉ាម៉ាក់គាត់នឹងពូជតំពេកអីអញ្ចឹងណាប៉ាម៉ាក់គាត់ម្ដាយគាត់ឪពុកគាត់មានពូជតំពេកអញ្ចឹងប៉ាម៉ាក់គាត់អត់សូវមានសក់អញ្ចឹងនិយាយឲ្យខ្លីទៅគឺបងប្អូនអាយុដល់ប៉ាម៉ាក់ក៏អស់សក់ដូចគ្នាអញ្ចឹងបងប្អូនកក់ឲ្យហើយបងប្អូនកក់ឲ្យហើយបើមិនជិបងប្អូនអត់កក់ទប់ស្កាត់ពីឥឡូវទេសក់បងប្អូនកាន់តែស្ដាងទៅស្ដាងទៅហើយខ្ញុំសូមធានាតែម្ដងបើមិនជិបងប្អូនកក់ឲ្យអត់ត្រូវ5ដង6ដងឡើងបងបាច់ចាំអស់មកកណាត់តន់ឬមួយក៏អំដបទេអានេះកក់ធំតាពាក់កដាលបងប្អូនដឹងហ្មងដឹងឃើញផលហ្មងបង
ប៉ាកែណាសក់ដោះកាន់តែក្រាស់ល្អបងប្អូនហ្នឹងចាឲ្យមែនសាប៊ូចេញថ្មីសំបញ្ជាក់ណាសាប៊ូនេះគឺសាប៊ូខ្ញុំលក់យូរឆ្នាំណាស់ហើយប៉ុន្តែចូលមករហូតបងប្អូនចូលមករហូតស្តុកថ្មីរហូតខ្ញុំទិញខាងតំណាងពោស័តចាបងអរគុណច្រើនដល់ចិត្តណាអឺលក់មិនចែស្លៃជូតមុខ15ដុល្លារអូន15ដុល្លារហ្វ្រីសេវ៉ាហ្វ្រីដឹកចាហើយជាមួយនឹង BBCC កញ្ចប់ឬមួយកលែមង្គលអីនេះគឺយើងមានណាចាមួយខ្លង3ដុល្លារ3ដុល្លារបាត់មុនបាត់ចូលបាត់ឆ្នាំមិនឯងលៀបលេជាមួយនឹង BBCC ក៏បានណា BBCC កញ្ចប់អានេះគឺលៀបលេងលេងស្អាតមែនតើណាអូនអានេះលៀបលេងលេងស្អាតមែនតើអញ្ចឹងអ្នកដែលគាត់ចង់បានសាប៊ូយកសាប៊ូណាអូនណាចាចង់បានសាប៊ូយកសាប៊ូចង់បានលេយកលេបងឥឡូវមាន BBCC កំអត់ហើយលក់យ៉ាងម៉េចអានេះកញ្ចប់អូន BBCC កញ្ចប់មកកញ្ចប់10000មកកញ្ចប់10000អូនណាសក់ជ្រុះច្រើននេះសក់ជ្រុះច្រើនត្រូវហេអូនអានេះគឺប្រឈប់ការជ្រុះណាអូនឯងជ្រុះច្រើនគឺស្ដាងសក់អស់ហ្មងអានេះប្រឈប់ការជ្រុះជួយដោះសក់ថ្មីប្រកាយណាពីនេះប៉ុន្តែបើសិនជាអូនមានលក្ខណៈថាមានលមាស់ហើយនឹងកែទេអូនប្រើនេះណាប៉ុន្តែសូមបញ្ជាក់អានេះវាដោះសក់ដែរប៉ុន្តែវាយឺតជាងអានេះបើសិនជាអូនយកពណ៌ឈុកនេះគឺដោះសក់លឿនខ្លាំងមែនតើយកពណ៌ឈុកនេះគឺដោះសក់លឿនមែនតើចាអានេះគឺទូនីតិវាជួយប្រឈប់ការជ្រុះនិងជួយដោះសក់ហ្មងហើយបើសិនយើងប្រើជាឈុតវិញឲ្យអ៊ុយហ្មងនេះប្រើជាឈុតវិញណាឲ្យអ៊ុយហ្មងញាក់សាច់យកហ្មងចាអញ្ចឹងបងប្អូនចង់បានឆាតចូលពេកចង់បានគឺឆាតចូលពេកណាចាអញ្ចឹងសម្រាប់ស្រីស្រីខ្ញុំរីកមិនឲ្យប្រើឈុតនេះពីព្រោះគេស្រីស្រីអាសាកក់លក្ខណៈថាកក់អប់កັບគៀបអីហ្នឹងគឺប៉ុណ្ណាជាខ្សែខ្ញុំតែម្ដងឲ្យខាងកក់ឲ្យភ្លុំកັບគៀបឲ្យខ្ញុំដែរទុកឲ្យស្ងួតទេចាអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនមួយម៉ាត់ថាបើសិនជាយើងចង់បានដោះសក់លឿនយើងប្រើឈុតនេះអប់មួយហើយនឹងកក់មួយអានេះឈុតនេះប៉ុន្តែបើសិនជាលក្ខណៈថាគាត់ចង់ប្រព្រឹត្តគាត់ចង់ដោះសក់អីអញ្ចឹងគាត់កក់តានេះបានហើយបើចាំបន្ទន់អីក៏បានដែរព្រោះស្រីស្រីសក់គាត់វែងខ្ញុំគាត់ត្រូវបន្ទន់ហើយអញ្ចឹងមួយទៀតសម្រាប់ខាងនេះវិញគឺកក់ប្រដោះសក់ដូចគ្នាប្រឈប់ជ្រុះដូចគ្នាប៉ុន្តែគុណភាពវាផ្ដោតទៅលើបំបត្តិអង្គែនិងផ្ដោតទៅលើការដោះសក់ហើយនឹងជ្រុះហ្នឹងគឺតិចជាងប៉ុន្តែអង្គែខ្លាំងអង្គែនឹងសក់ទន់ខ្លាំងអានេះចាចង់ប្រើសម្លៃជូតមុខម៉ាក់ម៉ាក់តែអត់លុយចាជូនពកកូនឲ្យមានលុយឆាប់ឆាប់ចាចាចាំទៅខ្មែរវិញចាំទិញចាអូនអរគុណច្រើនឲ្យបងប្អូនទិញផ្សាយបានណោះសំណប់ចិត្តអញ្ចឹងអ្នកដែលគាត់ចង់បានអីវ៉ាន់ណាអូនណាចាឆាតចូលផេកឥឡូវនេះឆាតចូលផេកផលិតផលយើងបងប្អូនអាចយកទៅលក់បានចាហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់ឡើងទម្ងន់អញ្ចឹងយើងមិនមានលក់តែផលិតផលសម្រាប់រៀងណាផលិតផលឡើងទម្ងន់ក៏យើងមានចានេះឡើងទម្ងន់អានេះសម្រាប់រៀង20ដុល្លារដូចគ្នាបងប្អូនយកមួយណាក៏បានអញ្ចឹងសម្រាប់ទូនីតិផុនវីតាមីនឃីបនេះអ្នកដែលគាត់ចង់បានលូតកម្ពស់និងឡើងទម្ងន់ទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ញ៉ាំបានទាំងអស់កូនក្មេងចាប់ពីមួយខួបឡើងទៅរហូតទៅដល់ចាស់ជរា50 60 70សួរថាមូលហេតុអីមិនត្រូវញ៉ាំអញ្ចឹងអូខេប៉ុនខ្ញុំត្រូវតែញ៉ាំដែរពីព្រោះគេអានេះជំនួយឆ្អឹងរឹងមាំជំនួយធ្វើឲ្យការចងចាំល្អជួយលូតកម្ពស់ហើយមួយទៀតសម្រាប់កូនក្មេងដែលគាត់ញ៉ាំចាប់ពីមួយខួបឡើងទៅគឺគាត់ញ៉ាំទៅគឺលក្ខណៈថាជួយឲ្យគាត់ឃ្លានបាយឬមួយគាត់ឲ្យគាត់មានកម្លាំងហើយនឹងគាត់បាត់ឈឺអ្នកខ្លះក្មេងខ្លះគឺគាត់ឈឺច្រើនណាក្មេងខ្លះឈឺច្រើនគឺញ៉ាំអានេះបងប្អូនណាចាក្មេងខ្លះឈឺច្រើនគឺញ៉ាំអានេះចាប្រកែហ្មងហើយមួយទៀតសម្រាប់អ្នកដែលគាត់ចង់សម្រោញ៉ាំអីអេសអាចយកមានផលរំខានអីទាំងអស់អាចយកមានផលរំខានអីទាំងអស់សូមបញ្ជាក់ណាចាហើយសម្រាប់ចាស្រ័យសមុទ្រស្រ័យសមុទ្រផុនយើងចាមួយកំប៉ុង25ដុល្លារហើយអ្នកដែលគាត់មានជំងឺទូទៅគឺជួយស្រួលបានបងប្អូននេះគឺជាប្រភេទជំងឺសុខភាព
យើងចិត្តមានជាមួយនឹងផលិតផលថ្មីចូលមកចាគឺជាប្រភេទញ៉ាំជំងឺសុខភាពដូចគ្នាអញ្ចឹងខ្ញុំនឹងណែនាំជូនបងប្អូនក្រោយពេលដែលខ្ញុំបានញ៉ាំជាមួយនឹងផលិតផលហ្នឹងរហូតដល់ខ្ញុំជាបានសប្តាហ៍នេះអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថាចិត្តចូលមកដល់ក្នុងស្តុកយើងហើយតោះឥឡូវនេះអ្នកដែលគាត់ចង់បានសារាយគឺគាត់អាចឆាតទិញពីដំណាងចាយចាយឬមួយក៏តាក់ទងតាមផេកផ្ទាល់ផងយើងមកក៏បានឬមួយក៏គាត់អាចទិញពីដំណាងចាយចាយក៏បានចាខ្ញុំនៅថៃទិញបានអត់ទិញបានតាអូនទិញបានតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់បានក្នុងឆាតចូលផេកណាអ្នកគាត់ចង់បានឆាតចូលផេកតោះហើយនេះសំណែនាំជាមួយនឹងសាប៊ូដុសខ្លួនចាសាប៊ូដុសខ្លួនចាចូលចូលបាសាប៊ូដុសខ្លួនចូលចូលបានេះគឺយើងអាចប្រើបានជាមួយនឹងឡេចាហើយនឹង policy shooten អានេះមកឈុតផនវាតែម្ដងបងប្អូនចានេះមកឈុតនេះសាប៊ូចូលច្បាឡេចូលច្បា policy shooten និងចាខាត់ស្បែកមកឈុតនេះបងប្អូនអ្នកគ្នា30 15 45 12 57មកឈុតនេះ57អានេះ5ដុល្លារទៀតអញ្ចឹង60ដុល្លារគត់ប៉ុន្តែយកតែ57ដុល្លារទេ free សេវាអញ្ចឹងមែនហើយនៅស្រុកគេឲ្យក្មេងញ៉ាំវីតាមីនដែរចាបងចាអរគុណច្រើនបងនិយាយរួមទៅគឺយើងត្រូវតែជំនួយបងណាចាជំនួយនិយាយទៅពេលខ្លះកូនក្មេងគឺគាត់ញ៉ាំអីអត់បានគ្រប់គ្រាន់អញ្ចឹងទៅក៏យើងអាចក៏គាត់អាចប៉ះពាល់ជាមួយនឹងសុខភាពគាត់ដែរតោះឥឡូវនេះបងប្អូនអាចទិញបានជាមួយនឹងឈុតសខ្លាំងនេះបងប្អូនចាយើងដោះជាមួយសាប៊ូនេះយើងប្រើប្រាស់ជាមួយនឹងឡេអញ្ចឹងបងប្អូនអាចសាកប្រើប្រាស់បានជាមួយនឹងឡេចូលច្បាមួយកំប៉ុងចាមួយកំប៉ុងចាមួយកំប៉ុង30ដុល្លារចាសាប៊ូ15ដុល្លារបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់ចង់បានបងចាយកមកឈុតនេះទៅគឺថាស្អាតតែម្ដងហើយទនីតែម្ដង3ថ្ងៃទៅ5ថ្ងៃអត់ផ្លាច់សងលុយវិញហើយបងប្អូនកុំភ្លេចចឹងចាខាត់ស្បែកស្បាស្បែកនេះខាត់ម្ដងពីខាត់មកប្រអប់នេះខាត់បាន2ដង3ថ្ងៃខាត់ម្ដងទនីសតែម្ដងអត់សអត់ផ្លាច់អត់យកលុយអត់សអត់ផ្លាច់យកលុយទនីណាបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់ចង់បានណាបងប្អូនឡេបងប្អូនលៀបខ្លុំខ្ញុំធានាថាសខ្លាំងតែម្ដងហើយធានាថាត្រូវនេះឥឡូវមកបងប្អូនមើលសរសុំដៃសុំជើងឯណាអូននៅថតរូបទៀតកុំអាប់ពាក់ភ្លេចគិតថានៅថតរូបទៀតតោះឥឡូវនេះបងប្អូនចាមែនចាតោះឥឡូវនេះអរគុណបងប្អូនច្រើនសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងចាផលិតផលយើងក៏ដូចជាគ្រឿងពេជ្រយើងគឺបងប្អូនអាចមកមើលដល់ហាងផ្ទាល់ផ្ទាល់បានណាបងប្អូនណាចាឥឡូវនេះអរគុណបងប្អូនច្រើនចាជួបគ្នានៅក្នុងការ live បន្តិចទៀតណាបងប្អូនណាចាជួបគ្នានៅក្នុងការ live បន្តិចទៀតជាមួយចាយចាបងប្អូនបាយបាយ